ជំរាបសួរបងប្អូនទាំងអស់គ្នាយើងមកមើលទុរេនរបស់យើងអាយុ5ឆ្នាំហ៎បងប្អូននេះអាហ្នឹងចូលឆ្នាំទី5ហើយឆ្នាំមុន4ឆ្នាំយើងបានផលពីវាហ្នឹងមួយដើមប្រហែលជា4 5ផ្លែ4 5ផ្លែយើងមិនជាធ្វើអីវាទុកទៅវាតាមដំណើររបស់វាហើយនេះយើងបានលះមែកវាខ្លះខ្លះហើយទុរេនហ្នឹងយើងវាមានឈឺខ្លះអីខ្លះឆ្នាំមុនហើយឥឡូវនេះយើងចាប់ផ្ដើមធ្វើវាដើម្បីទទួលឆ្នាំក្រោយទៀតឆ្នាំហ្នឹងរដូវមួយទៀតហ្នឹងប៉ុន្តែនេះយើងយឺតមកត្រួយដោយសារតែភ្លៀងច្រើនហើយគ្នាយើងនៅនេះគាត់តិចអញ្ចឹងគាត់មានតែម្នាក់ឯងយើងថែទុរេនហ្នឹងវាចូល200ដើមអញ្ចឹងទៅវាធ្វើឲ្យវាមានការឆ្លោះឆ្លួយក្នុងការយើងថែទ្រាំត្រួយវាខ្លះអញ្ចឹងណាអញ្ចឹងវាអត់សូវល្អអញ្ចឹងវាយឺតមកត្រួយហើយហើយអានេះដើមវានេះមួយទៀតសិតតែ4 5ផ្លែ6ផ្លែយ៉ាងច្រើនមាន7ផ្លែអញ្ចឹងវាយឺតមកត្រួយឥឡូវយើងកំពុងតែធ្វើមកត្រួយទៀតយើងចាំមើលផលឆ្នាំនឹងទៀតមិនដែរនេះយើងអាចពេញយកផ្លែអាចយក20 30អីចឹងក៏ថាបានបើវាមិនបានក៏អត់វាមានតូចមានធំនេះចឹងដែរទុរេនយើងត្រូវការព្យាយាមមើលថែវាបងប្អូនបើយើងចង់ដាំយើងត្រូវតែចំណាយពេលថាយើងមើលថែវាមើលថែវាដដែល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 អញ្ចឹងទៅពេលយើងមើលថែវាដដែលដដែលយើងចាប់ផ្ដើមយល់ពីវាហើយនឹងយើងសង្កេតពីវាច្រើនទៅយើងនឹងយល់ខ្លួនឯងមិនចាំបាច់ថាយើងត្រូវដល់ពេលយើងមិនសូវជាតាមដានយល់ពីវាច្រើនមានន័យថាយើងត្រូវតែសួរសិស្សបងសួរគ្រូគ្រូរហូតអញ្ចឹងណាអញ្ចឹងយើងចាំតែសួរអត់កើតតែយើងដាំទុរេនយើងទោះបីថាយើងមានកូនចៅមែនប៉ុន្តែក៏យើងត្រូវតែធ្វើខ្លួនឯងដែរយើងចាត់ទុកខ្លួនឯងជាកម្មករផងជាថៅកែផងបានយើងទៅរួចហើយបើសិនជាយើងចាំតាអ្នកធ្វើការនៅនឹងគាត់មើលថែគាត់មើលថែមិនដិតដល់ដូចយើងជាម្ចាស់ទេយើងធ្វើខ្លួនឯងបានយើងមើលថែដិតដល់សង្កេតយើងមើលហើយយើងណែនាំគាត់បង្រៀនគាត់យើងមើលខ្លួនឯងខ្លះបើមិនចឹងទេគាត់អាចទុកចោលណាយើងមក4 5ថ្ងៃគាត់ទុកចោលអញ្ចឹងទុរេនវាអាចមានបញ្ហាហើយអញ្ចឹងទៅបើសិនជាគាត់ធ្វើក៏គាត់ធ្វើតែអាណាដែលយើងប្រើគាត់ដូចជាយើងហៅមានតកៅស៊ីដើមមានបោសទឹកបោសខ្យល់អីហ្នឹងគាត់មិនសូវជាបានសង្កេតមើលដិតដល់ដូចយើងអញ្ចឹងយើងមកយើងមើលវាតាមក្រោយគាត់អញ្ចឹងដល់ពេលយូរយូរទៅយើងចាប់ផ្ដើមយល់ពីវាដឹងពីវាយើងអាចធ្វើបានហើយហើយមួយទៀតពេលយើងធ្វើមុនដំបូងយើងគិតថា200ដើមយើងគិតថាច្រើនបើដល់យើងធ្វើយូរយូរទៅយើងស៊ាំយើងអាចបង្កើនដូចនេះចឹងខ្ញុំដាំអាយុ5ឆ្នាំមាន9ឆ្នាំហ្នឹងវា200ដើមមិនថាយើងគិតថាច្រើនប៉ុន្តែបើសិនជាយើងស៊ាំនឹងវាទៅយើងអាចដូចជាខ្ញុំដាំនៅកពតមួយទៀតហ្នឹងវាចូល3000ដើមហើយប៉ុន្តែទៅអាយុ2ឆ្នាំហើយវានៅតូចតូចជាងនេះប៉ុន្តែយើងអាចធ្វើវាបានណាយើងធ្វើកាលវិភាគវាទៅយើងមើលថែទាំវាអាហ្នឹងយើងដាំច្រើនបើសិនជាយើងដាំតិចក៏យើងត្រូវតែធ្វើអញ្ចឹងដែរហើយបើសិនជាយើងដាំហើយយើងមើលថែខ្លួនឯងអាហ្នឹងវាអត់អីទេយើងធ្វើបានប៉ុន្តែបើយើងដាំចំនួនច្រើនយើងត្រូវតែធ្វើអញ្ចឹងយ៉ាងហោចណាស់ក៏យើងត្រូវតែធ្វើមើលខ្លួនឯងដែរយើងមិនអាចសង្ឃឹមអ្នកនៅនឹងទាំងអស់ទេបើមិនអញ្ចឹងទេទុរេនវាមានបញ្ហាគាត់មិនមែនជាម្ចាស់មានន័យថាគាត់មិនសូវជាយកចិត្តទុកដាក់ដូចយើងយើងយកចិត្តទុកដាក់អូអាហ្នឹងមកចំណែកមួយទៀតបើថាមកចំណែកមួយទៀតបើថាអូយើងគ្រប់គ្រងបានល្អកូនចៅយើងមានកូនចៅមេការល្អអីល្អអាហ្នឹងខ្ញុំមិនសូវដឹងទេប៉ុន្តែនេះខ្ញុំកាន់ផ្ដល់បទពិសោធន៍ដែលខ្ញុំមើលណាហើយខ្ញុំប្រាប់យើងប្រាប់ចែកម្លែកគ្នាបន្តិចបន្តិចទៅថា យើងដាំតិចដាំច្រើនយើងត្រូវធ្វើមិនចឹងប៉ុន្តែយ៉ាងហោចណាស់ក៏យើងត្រូវតែសង្ឃឹមកូនចៅមែនប៉ុន្តែយ៉ាងហោចណាស់ក៏យើងត្រូវតែចេះខ្លួនឯងដែរយើងចេះខ្លួនឯងយើងណែនាំយើងបង្រៀនគាត់ឲ្យគាត់ធ្វើនេះធ្វើនោះបើយើងចាំតែគាត់ពេកគាត់អាចមានបញ្ហាគាត់គិតថាយើងចេះតិចជាងគាត់អញ្ចឹងពិបាកអាហ្នឹងហ្នឹងហើយអានេះអាយុ4ឆ្នាំ5ឆ្នាំវាមានតែ9ឆ្នាំទៀតប៉ុន្តែអាហ្នឹងចាំវីដេអូក្រោយខ្ញុំថតឲ្យបងប្អូនមើលតាមពិតវាមិនជាចែករំលែកពីរបៀបដាំទេគ្រាន់តែថាចែករំលែកពីរបៀបថាយើងត្រូវធ្វើម៉េចដើម្បីដាំដោយសារតាអារបៀបដាំហ្នឹងវាមិនពិបាកហើយក៏វាមិនស្រួលដែរប៉ុន្តែវាស៊ីសងទៅលើពេលយើងដាំទៅយើងអនុវត្តផ្ទាល់ហើយយើងមើលថែវាផ្ទាល់យើងនឹងយល់ដោយសារបទពិសោធន៍ណាហ្នឹងវាដូចតាបទពិសោធន៍នៃជីវិតចឹងវាខុសៗគ្នាហើយយើងដាំទុរេនបច្ចេកទេសលើតំបន់លើដីក៏វាខុសៗគ្នាដល់ពេលយើងមកមើលផ្ទាល់យើងដាំផ្ទាល់ទៅមិនយើងដឹងហើយបទពិសោធន៍នៃជីវិតក៏វាខុសៗគ្នាដែរយើងដូចស្តៀងស្តៀងគ្នាបន្តិចប៉ុន្តែអាការតស៊ូវាខុសគ្នាអញ្ចឹងយើងមិនអាចថាអូខ្ញុំធ្វើអញ្ចេះទៅជីវិតយើងជោគជ័យយើងរៀនអញ្ចេះទៅវាជោគជ័យអត់ទេអាហ្នឹងវារបៀបរៀនវារបៀបដើរដូចគ្នាហើយវាខុសគ្នាប៉ុន្តែវាអាចជោគជ័យតែមួយអញ្ចឹងវាមិនអាចប្រាប់បានថាអូត្រូវធ្វើអញ្ចេះឲ្យវាជោគជ័យសំខាន់យើងដាំខ្លួនឯងដល់ពេលហើយយើងថែទាំខ្លួនឯងយើងសង្កេតទុរេនហ្នឹងតំបន់យើងយើងត្រូវថែទាំអ្ម៉េចអីអ្ម៉េចដូចខ្ញុំដាំអានេះយើងដីសល្បាយខ្សាច់ថែទាំផ្សេងដល់ពេលយើងទៅដាំនៅកពតជាលក្ខណៈដីខ្មៅដីរាងក្រហមឈាមទុងយើងថែទាំផ្សេងអានោះដីវាល្អជាងហ្នឹងយើងមិនបាច់សូវថែទាំជាងអានេះអានេះត្រូវការថែទាំខ្លាំងអានោះដាំតែ2ឆ្នាំប្រហែលអានេះ4ឆ្នាំណាអញ្ចឹងវាខុសៗគ្នាទៀតអញ្ចឹងវីដេអូមានតែប៉ុណ្ណឹងចែករំលែកបានប៉ុណ្ណឹងអរគុណជម្រាបលា។